សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់រាល់ព័ត៌មានចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះឆ្នាំនេះខ្ញុំបាននាំរំប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថានរណាមិនមើលបើស្រស់ស្អាតយ៉ាងនេះមួយឈុតនេះតារាចម្រៀងប៉ាគីមមួយពិតជាលេចធ្លោនិងស្រស់ស្អាតខ្លាំងណាស់ជាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆ្នាំនេះខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតតារាចម្រៀងសាច់សខ្ចីប៉ាគីមួយដែលជាតារាចម្រៀងមួយរូបទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនក៏ដូចជាវេនវេនតាមបណ្ដាញសង្គមដោយសារតែទឹកដមសំឡេងដ៏ពីរោះរបស់កញ្ញាក៏ដូចជាស្ទាយស្លៀកពាក់របស់នាងបានធ្វើឲ្យមានមហាជនជាច្រើនចាប់អារម្មណ៍ជាពិសេសគឺហ្វែនហ្វែនរបស់គាត់ផ្ទាល់តែម្ដងចាបើយើងងាកមកមើលពីសម្រស់របស់តារាចម្រៀងមួយរូបនេះក្នុងថ្ងៃមង្គលការរបស់អ្នកនាងអតីតតារាចម្រៀងមូលីកាកាលពីយប់ម្សិលមិញពិតជាមានភាពទាក់ទាញយ៉ាងខ្លាំងនៅក្នុងឈុតពណ៌លឿងស្រស់មួយឈុតនេះរបស់ប៉ាគីមួយចាប៉ាគីមួយគឺជាតារាមួយរូបដែលមានសម្រស់ស្រស់ស្អាតគួរឲ្យទាក់ទាញរាល់ពេលដែលកញ្ញាញញឹមម្ដងៗពិតជាភាពស្រស់ស្អាតខ្លាំងណាស់ចាដោយឡែកប៉ាគីមួយបានបង្ហាញរូបរាងយ៉ាងស្រស់ស្អាតចានៅក្នុងឈុតពណ៌លឿងអមជាមួយនឹងសាច់ដ៏សខ្ចីរបស់នាងពិតជាធ្វើឲ្យគ្រប់គ្នានៅក្នុងរោងជ័យមើលមកនាងស្ទើរតែគ្រប់គ្នាតែម្ដងចាជាមួយគ្នានោះផងដែរក៏មានហ្វែនហ្វែនរបស់កញ្ញាជាច្រើនបានបង្ហោះសារសរសើរជាពិសេសគឺហ្វែនហ្វែនប្រុសតែម្ដងចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំឆានែលនេះខ្ញុំសូមអរគុណនិងសូមគោរពលា